តើអាមេរិកនិងតៃវ៉ាន់សម្រេចបានផ្លែផ្កាអ្វីខ្លះក្រោយបញ្ចប់កិច្ចប្រជុំពិភាក្សាពាណិជ្ជកម្មអរិយពេល2ថ្ងៃតៃវ៉ាន់និងសហរដ្ឋអាមេរិកបានបញ្ចប់កិច្ចប្រជុំពិភាក្សាពាណិជ្ជកម្មអរិយពេល2ថ្ងៃជាមួយគ្នានៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីថ្ងៃទី8ដល់ថ្ងៃទី9ខែវិច្ឆិកាដោយការិយាល័យតំណាងសភាពាណិជ្ជកម្មអាមេរិកបានអះអាងថាជំនួបពិភាក្សាដែលមានការប្រឆាំងយ៉ាងខ្លាំងពីប្រទេសចិនមួយនេះបានសម្រេចលទ្ធផលផ្លែផ្កាយ៉ាងល្អបើទោះបីជាមិនទាន់ឈានដល់ការចុះហត្ថលេខាលើកិច្ចព្រមព្រៀងណាមួយក្តីនេះតាមការចុះផ្សាយដោយសារព័ត៌មាន Reuters ទរជនជាទីគ្រប់ការិយាល័យតំណាងពាណិជ្ជកម្មអាមេរិកបានឲ្យដឹងថាក្នុងអំឡុងកិច្ចប្រជុំនេះភាគីទាំងពីរបានផ្លាស់ប្តូរទស្សនៈគ្នានៅគន្លឹះសំខាន់ៗក្នុងវិស័យពាណិជ្ជកម្មរួមគ្នា11ចំណុចដូចជាការសម្របសម្រួលពាណិជ្ជកម្មអនុវត្តបទបញ្ញត្តិការប្រឆាំងអំពើពុករលួយកសិកម្មពាណិជ្ជកម្ម Digital ពលកម្មនិងបរិស្ថានភាគីទាំងពីរនឹងបន្តរៀបចំកិច្ចប្រជុំបន្ថែមទៀតនៅពេលខាងមុខឆាប់ៗនេះសូមជម្រាបផងដែរថាក្រុងតៃប៉េនិងក្រុងវ៉ាស៊ីនតោនបានបញ្ចេញផែនការកំណត់ផ្ដួចផ្ដើមពាណិជ្ជកម្មនេះកាលពីអំឡុងខែមិថុនាកន្លងទៅដែលជាទំនាក់ទំនងពាណិជ្ជកម្មថ្មីបន្ទាប់ពីរដ្ឋបាលលោកโจ Biden បានដកតៃវ៉ាន់ចេញពីគម្រោងសេដ្ឋកិច្ច Indo-Pacific របស់ខ្លួនយ៉ាងណាមិញចិនបានចំទាស់ដាច់ខាតចំពោះគំនិតផ្ដួចផ្ដើមពាណិជ្ជកម្មថ្មីនេះនិងបានដាស់តឿនអាមេរិកឲ្យប្រុងប្រយ័ត្នក្នុងការរឹតចំណងសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយតៃវ៉ាន់ជាមួយគ្នានេះក្រុងប៉េកាំងក៏បានចំទាស់នៅរាល់ការបង្កើតទំនាក់ទំនងផ្លូវការរវាងតៃវ៉ាន់និងប្រទេសដទៃរួមទាំងការចរចានិងការចុះកិច្ចព្រមព្រៀងសេដ្ឋកិច្ចពាណិជ្ជកម្មណាមួយយ៉ាងណាក៏ដោយចុះតៃវ៉ាន់បានរីករាយនឹងគំនិតផ្ដួចផ្ដើមពាណិជ្ជកម្មថ្មីនេះដែលខ្លួនមើលឃើញថាវាជាសញ្ញាថ្មីមួយទៀតដែលទទួលបានការគាំទ្រពីទីក្រុងវ៉ាស៊ីនតោនក្នុងគណៈដែលកោះមួយនេះកំពុងរងសម្ពាធពីការគំរាមកំហែងរបស់មហាយជនមេដឹកនាំតៃវ៉ាន់លោកស្រីសៃអ៊ីងវែនបានបញ្ជាក់ក្នុងវេទិកាពាណិជ្ជកម្មមួយកាលពីខែកក្កដាកន្លងទៅថាតៃវ៉ាន់នឹងបន្តកិច្ចសហការនិងពង្រីកពាណិជ្ជកម្មនិងសេដ្ឋកិច្ចជាមួយអាមេរិកនិងប្រទេសដទៃទៀតក្នុងតំបន់ Indo-Pacific ក្នុងនោះលោកស្រីបានលើកឡើងពីគំនិតផ្ដួចផ្ដើមពាណិជ្ជកម្មដែលធ្វើឡើងដោយអាមេរិកនិងតៃវ៉ាន់ថាជាការបើកផ្លូវដល់កិច្ចចរចានិងចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយគ្នានោះលោកស្រីក៏បានរំលឹកដល់គោលនយោបាយទិសខាងត្បូងថ្មីរបស់ខ្លួនដែលបានចាប់ផ្ដើមនៅអំឡុងឆ្នាំ2016ថាវាបានបង្កើនចំណងពាណិជ្ជកម្មនិងវិនិយោគរបស់តៃវ៉ាន់ជាមួយប្រទេសចំនួន18ដែលស្ថិតនៅអាស៊ីអាគ្នេយ៍និងអាស៊ីខាងត្បូងព្រមទាំងប្រទេសអូស្ត្រាលីផងដែរពោលគឺការធ្វើពាណិជ្ជកម្មរវាងតៃវ៉ាន់ជាមួយប្រទេសដៃគូក្នុងគោលនយោបាយនេះសម្រាប់បានទំហំទឹកប្រាក់ប្រមាណ150,000,000,000ដុល្លារកាលពីឆ្នាំ2021